បាទជំរាបសួរពុកម៉ែបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទស្ថិតនៅក្នុងវរកាសនេះជាវរកាសមួយប្រកបទៅដោយភាពសោកស្ដាយនិងក្រៀមក្រំជាទីបំផុតដែលយន្តហោះបានធ្លាក់នៅក្នុងព្រៃដាសែនជ្រៅចឹងតែសកម្មភាពកំពុងតែស្វែងរកនៅយន្តហោះដែលធ្លាក់នៅក្នុងព្រៃដ៏ជ្រៅនោះនៅម្ដុំគេហៅថាភ្នំខ្មោចណានៅក្នុងចន្លោះខេត្តពោធិ៍សាត់នេះឯងអញ្ចឹងទេក្រុមដែលកំពុងតែរុករកនៅយន្តហោះហ្នឹងគឺបានចំណាយនៅពេលវេលាដ៏មានតម្លៃចំណាយនៅកម្លាំងកាយចំណាយនៅកម្លាំងចិត្តខំពុះពៀស្វាស្វែងទាំងក្តៅទាំងត្រជាក់ទាំងភ្លៀងរលឹមទាំងខ្យល់បាក់បោកយ៉ាងខ្លាំងកំពុងតែស្វាស្វែងរកយ៉ាងសស្រាក់សស្រាំហើយក៏បានថ្នាក់ដឹកនាំគ្រប់ឋានានុក្រមក៏មានបទបញ្ជាឲ្យកូនចៅទាំងឡាយហ្នឹងគឺខំស្វាស្វែងរកប៉ុន្តែមកពេលនេះបច្ចុប្បន្ននេះក៏រកមិនទាន់ឃើញយន្តហោះដែលធ្លាក់ហ្នឹងហើយយន្តហោះដែលធ្លាក់ហ្នឹងគឺហោះនៅក្នុងអាកាសធាតុមិនល្អអាកាសធាតុហ្នឹងកំពុងតែមានភ្លៀងធ្លាក់ផងកំពុងតែមានខ្យល់ផងកំពុងតែមានអាប់ចុះផងធម្មតាភ្នំខ្ពស់ខ្ពស់ដែលមានព្រៃឈើក្រាស់ក្រាស់តែងតែមានភ្លៀងធ្លាក់ញឹកញាប់ហើយនឹងមានអាប់ចង្ច្រើនអញ្ចឹងហើយបានបណ្ដាលឲ្យយន្តហោះនឹងគឺធ្លាក់ដោយចៃដន្យហ្នឹងយើងមានការសោកស្ដាយនឹងការទុកយ៉ាងពន់ពេកចំពោះអ្នកដែលបានធ្លាក់យន្តហោះចំនួន2អ្នកហ្នឹងហើយរាជរដ្ឋាភិបាលក៏បានដាក់បទបញ្ជាឲ្យក្រុមរុករងជាច្រើនក្រុមប៉ុន្តែការរុករងនឹងការស្វាស្វែងរកនោះគឺរកអត់ទាន់ឃើញណាទោះជាមានការលំបាកហត់នឿយយ៉ាងណាក៏ដោយក៏ប៉ុន្តែក៏ត្រូវតែរុករកស្វាស្វែងរកទាល់តែឃើញហ្នឹងហើយពុកម៉ែបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសបានដឹងហើយប្រៃស្រុកខ្មែរគឺវាចាស់តែប្រៃវាក្រាស់ដើមឈើវាច្រើនវាក្រាស់ការស្វែងរកហ្នឹងក៏វាមានការលំបាកបន្តិចហើយនឹងទី1ទី2ទៀតបើធ្លាក់នៅក្នុងជ្រោះធម្មតាជ្រោះហ្នឹងគឺវាមានច្រឡងវាជ្រៅហើយយន្តហោះហ្នឹងវាទូទៀតកាលណាបើធ្លាក់ទៅក្នុងជ្រោះជ្រៅជ្រៅអញ្ចឹងគឺมันអាចរកឃើញទេអញ្ចឹងមានតែពឹងពាក់ទៅដល់បារមីទស្សបារមីព្រះអង្គចន្ទមណីព្រះអង្គចន្ទមណីលោកនឹងកងសមាធិណានឹងបង្ហាញផ្លូវនឹងរកឃើញនៅយន្តហោះដែលធ្លាក់នឹងឆាប់ឆាប់នេះមិនខានប៉ុន្តែភាគរយដែលរកឃើញនឹងគឺយើងថា50គឺ50ទៅដូចយើងបានបញ្ជាក់អញ្ចឹងធម្មតាយន្តហោះវាប្រភេទទូចកាលណាបើធ្លាក់ទៅក្នុងជ្រោះហើយគឺវាបាត់ដានហើយអានឹងទី1ទី2ទៀតបើវាធ្លាក់នៅក្នុងព្រៃនោះគឺក៏មិនអាចនឹងរកឃើញដែរមានតែព្រះអង្គទេបាទ